កាលពីព្រេងនាយមានព្រៃដ៏ស្រស់ស្រានមួយដែលពោពេញទៅដោយសត្វជាច្រើនរស់នៅយ៉ាងសុខសាន្តនៅក្នុងព្រៃនោះមានពស់តូចដ៏គួរឲ្យស្រឡាញ់មួយក្បាលគេមានមិត្តភក្តិម្នាក់ជាកង្កែបពណ៌បៃតងដ៏រីករាយនិងមិត្តម្នាក់ទៀតជាអណ្ដើកតូចដ៏គួរឲ្យស្រឡាញ់ជារៀងរាល់ព្រឹកពួកគេតែងតែមកជួបជុំគ្នានៅក្រោមដើមឈើធំមួយពួកគេទាំងបីបានសន្យាថានឹងធ្វើជាមិត្តល្អនឹងគ្នាជារៀងរហូតថ្ងៃមួយពួកគេបាននាំគ្នាលេងបិទពួនជាមួយគ្នាកង្កែបានលោតទៅពួននៅពីក្រោយផ្សិតធំមួយចំណែកឯពស់វិញកំពុងរវល់ដើររកមិត្តភក្តិរបស់គេ Hi there. អណ្ដើកតូចព្យាយាមដើរយ៉ាងលឿនដើម្បីទៅពួនប៉ុន្តែគេនៅតែយឺតជាងគេទីបំផុតពស់ក៏បានរកឃើញកង្កែបនិងអណ្ដើកពួកគេសើចយ៉ាងសប្បាយរីករាយបន្ទាប់មកពួកគេបានទៅលេងទឹកនៅឯស្ទឹងកង្កែបលោតលេងលើស្លឹកឈូកពស់ហែលក្នុងទឹកយ៉ាងស្ទាត់ជំនាញនិងស្រសាតអណ្ដើកតូចវិញគេចូលចិត្តអណ្ដែតខ្លួនលេងនៅលើដុំឈើតូចៗពីដុំពេលឃ្លានពួកគេចែករំលែកចំណីអាហារឲ្យគ្នាទៅវិញទៅមកញ៉ាំលេងយ៉ាងសប្បាយពួកគេចំណាយពេលពេញមួយថ្ងៃជាមួយគ្នាដោយក្តីស្រឡាញ់និងមិត្តភាពដ៏ស្មោះត្រង់ពួកគេនាំគ្នារត់លេងយ៉ាងសប្បាយរីករាយនៅក្នុងព្រៃតាំងពីព្រឹកព្រលឹមរហូតដល់ថ្ងៃជិតលិចទៅហើយពួកគេនាំគ្នាមើលថ្ងៃលិចលុះពេលយប់មកដល់ពួកគេថែមទាំងនាំគ្នាមើលអំពិលអំបែកលេងយ៉ាងសប្បាយជីវិតរបស់ពួកគេពិតជាមានសុភមង្គលខ្លាំងណាស់នៅក្នុងព្រៃនេះដល់ពេលយប់ពួកគេគេងជាមួយគ្នាតើក្មេងៗចូលចិត្តរឿងមួយនេះទេកុំភ្លេច comment ប្រាប់ admin ផងណាជូនពរក្មេងៗសុខភាពល្អខំប្រឹងរៀនសូត្រឲ្យបានពូកែចេះស្ដាប់អំបូរមន់ឪពុកម្ដាយលាសិនហើយក្មេងៗជួបគ្នាពេលក្រោយ